វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទព័ត៌មានមួយទៀតគឺតកតងទៅនឹងអគិភ័យដែលទើបតែឆាប់ឆេះបាទនៅអគារសិប្បកម្មផលិតពូកខ្នាតធំមួយបាទហើយដែលតាមរបាយការណ៍លម្អិតរបស់សមត្ថកិច្ចបញ្ជាក់ថាគឺករណីអគិភ័យឆាប់ឆេះអគារសិប្បកម្មពូកខ្នាតធំនេះគឺខូចខាតសរុបទឹកប្រាក់អស់ប្រមាណជាជាង$30,000,000នោះបាទអគិភ័យដែលបានឆាប់ឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងអគាររោងចក្រផលិតពូកម្ពស់6ជាន់នៅទល់មុខមន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀតដែលហៅថាពេទ្យរុស្ស៊ីនោះគឺស្ថិតនៅចំណុចផ្លូវលេខ8បេតេកែងផ្លូវ3បេតេក្រុមទី4ភូមិចម្រើនផល1សង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យកន្លងទៅនេះគឺខូចខាតសរុបទឹកប្រាក់ចំនួន$3,350,000ឯណោះបាទគឺអគិភ័យដែលបានឆាប់ឆេះចាប់តាំងពីវេលាម៉ោង 1:20 នាទីរសៀលនៃថ្ងៃទី23ខែសីហារហូតដល់វេលាម៉ោង5ភ្លឺថ្ងៃទី24ខែសីហាឆ្នាំ2019ទើបរលត់ជាស្ថាពរវិញបាទបើតាមការឲ្យដឹងពីលោកឧត្តមសេនីយ៍តូនេតវណ្ណថាដែលជាប្រធានយុវឋានបង្ការនិងពន្លត់អគិភ័យនៃអគ្គស្នងការនគរបាលជាតិបានឲ្យដឹងថាអគិភ័យនេះសមត្ថកិច្ចអាចគ្រប់គ្រងបានទាំងស្រុងគឺកាលពីវេលាម៉ោង5ទៀបភ្លឺនៃព្រឹកថ្ងៃទី24ខែសីហាប៉ុន្តែយ៉ាងណាក៏ដោយរហូតដល់ដល់ពេលនេះសមត្ថកិច្ចមិនទាន់ចាប់ប្រតិបត្តិការនៅឡើយទេគឺនៅបន្តសម្អាតបរិវេណអគារនិងគំនរផេះផង់ដែលចេញពីអគាររលំបែកបាក់នោះបាទលោកឧត្តមសេនីយ៍តូក៏បានបន្តថាប្រតិបត្តិការពន្លត់អគិភ័យនេះគឺសមត្ថកិច្ចបានប្រើប្រាស់នៅរថយន្តពន្លត់អគិភ័យចំនួនដល់ទៅ45គ្រឿងហើយប្រើប្រាស់ទឹកអស់ចំនួន261ឡានបាទដែលអគិភ័យនេះគឺបណ្ដាលមកពីឆ្លងចរន្តអគិសនីមិនមានការឆេះរីដាលដល់ផ្ទះអ្នកជិតខាងនិងមិនមានបង្កឲ្យនរណាម្នាក់រងរបួសឬបាត់បង់ជីវិតនោះទេបាទនៅកន្លែងកើតហេតុយើងសង្កេតឃើញថាមានវត្តមានរបស់ទេសរដ្ឋមន្ត្រីគុនគីមដែលជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយដែលដឹកនាំបញ្ជាផ្ទាល់ជាមួយនឹងលោកប៉ាសុជាតិវងដែលជាប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញលោកឃុំស្រេងអភិបាលរាជធានីភ្នំពេញថ្នាក់ដឹកនាំស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងលោកឧត្តមសេនីយ៍ឯករដ្ឋស្រៀងមានបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញព្រមទាំងអាជ្ញាធរនិងសមាជិកជាច្រើនផងដែរដែលបានចូលរួមអន្តរាគមនិងបញ្ជាបាទនៅក្នុងប្រតិបត្តិការពន្លត់អគិភ័យនេះបាទគឺរោងសិប្បកម្មផលិតពូកនេះបាទដែលមានឈ្មោះថាកាន់ចន្ទាភេប្រុសអាយុ63ឆ្នាំគឺជាម្ចាស់បាទអញ្ចឹងការខូចខាតទាំងអស់ដែលសមត្ថកិច្ចសរុបលម្អិតហ្នឹងគឺខូចខាតគ្មានអីក្រៅទៅអំពីខូចអគារសិប្បកម្មនោះខូចខាតទាំងស្រុងបាទហើយនឹងសម្ភារៈដូចជាពូកខ្នើយទ្រព្យសម្បត្តិអ្វីៗផ្សេងៗទៀតនៅក្នុងផ្ទះនោះបាទនៅក្នុងអគារនោះគឺខូចទាំងស្រុងបាទដែលសរុបទឹកប្រាក់នោះគឺ$3,350,000បាទបាទនេះគឺជាអន្តរាយមួយដោយអត់មាននៅសល់អ្វីទាំងអស់បាទគឺអគារទាំងអស់គឺត្រូវបានមន្ត្រីជំនាញរួមនឹងវិស្វករជំនាញបាននាំគ្នាវាកំទេចចោលដោយថាมันអាចទុកបានទៀតទេបើទុកគឺប្រើប្រាស់អត់បានហើយអាចនៅថ្ងៃណាមួយវារលំទៅលើផ្ទះប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋអាចស្លាប់នឹងរបួសបានអញ្ចឹងហើយបានក្រុមការងារបានខិតខំបាទវាកំទេចឲ្យរៀបដល់ដីតែម្ដងបាទអញ្ចឹងបានន័យថារហូតដល់ពេលនេះគឺកំពុងតែវានៅឡើយទេបាទកំពុងជំនាញសហការគ្នាកំពុងតែវានៅឡើយទេបាទអគារនោះមិនទាន់ដួលមកដល់ដីនៅឡើយទេបាទរហូតដល់ម៉ោងពួកខ្ញុំបានទទួលព័ត៌មានម៉ោង3ជាងនេះកំពុងតែវាយនៅឡើយទេបាទហ្នឹងហើយអញ្ចឹងនេះគឺជាការជោគជ័យប្រដាក់មួយហើយមិនអាចថាជារឿងធ្វើប្រហែសទេបាទព្រោះខ្សែភ្លើងយើងមិនអាចដឹងទេបាទព្រោះថាបើសិនជាយើងនៅជិតពេលដែលវាទុះសេអញ្ចឹងគឺយើងអាចជួយបានប៉ុន្តែដល់ពេលអត់មានម្ចាស់នៅបាទហើយកន្លែងនេះកន្លែងផលិតពូកទៀតទុះសេពឹបផ្កាភ្លើងបែកទៅលើពូកគឺឆេះលឿនណាស់បាទហើយមើលអណ្ដាតភ្លើងទស្សនភាពនៃអណ្ដាតភ្លើងគឺថាមើលទៅឆេះលឿនមែនទែនព្រោះថាពូកវាជាតិជ័រអញ្ចឹងចំហេះរបស់វាលឿនខ្លាំងណាស់បាទហើយអញ្ចឹងសមត្ថកិច្ចបានសន្និដ្ឋានហើយថាគឺជាការទុះសេខ្សែភ្លើងបាទអញ្ចឹងបាទទូទាត់ MTV Online សូមចូលរួមសោកស្ដាយទៅដល់ម្ចាស់ក្រុមហ៊ុននឹងផងបាទហើយសូមអរគុណទៅដល់សមាជិកមន្ត្រីជំនាញទាំងអស់ដែលបានខិតខំជួយសង្គ្រោះនិងទៅដល់ទីនោះដើម្បីធ្វើយ៉ាងណាកុំឲ្យប្រជាពលរដ្ឋនៅជិតខាងកុំឲ្យឆេះរាលដាលដល់នៅជិតខាងបានហើយនេះក៏ជាលទ្ធផលល្អមួយ
ក្នុងការបាញ់ទប់ស្កាត់មិនឲ្យរៀបដាលទៅដល់ផ្ទះនៃជនខាងទេបាទសូមអរគុណបាទនៅក្នុងនោះក៏មានការលើកឡើងជាទស្សនៈរិះគន់ទៅដល់កងកម្លាំងប្រយុទ្ធអគ្គីភ័យផងដែរថាមានការយឺតយ៉ាវបាទប៉ុន្តែយ៉ាងណាក៏ដោយយើងឃើញថាសមត្ថកិច្ចលោកសសៈសស្រាំបាទសឹងថាមកយកទូភ្លឺឯនោះបាទគឺថាផ្លាស់វេនគ្នារហូតដល់ដាច់បាយដាច់ទឹកចឹងហើយបានឃើញបងប្អូនប្រជាពលរដ្ឋយើងមួយចំនួននោះវិចខ្ចប់បាយទឹកបាទនំចំណីទៅដល់ជូនទៅដល់កងកម្លាំងប្រយុទ្ធអគ្គីភ័យរបស់យើងនៅក្នុងពេលរាត្រីនោះផងដែរបាទហើយមួយទៀតនៅក្នុងព្រឹត្តិការណ៍នៃការឆាប់ឆេះនៅអគារសិប្បកម្មផលិតពូកនេះដែរគឺម៉ូតូប្រមាណជាជាង10គ្រឿងឯនោះបាទដែលត្រូវបានជន់ឆក់ឱកាសឈិតឱកាសលួចម៉ូតូបាទលួចទាំងម៉ូតូរបស់អ្នកសារព័ត៌មានផងដែរអញ្ចឹងហើយបានសហការីរបស់យើងលោកសុគន្ធដែលបានចុះទៅផ្សាយផ្ទាល់នៅទីនោះបាទគឺលោកអគ្គនាយកបានផ្ដាំថាសូមឲ្យមើលម៉ូតូផងបាទពេលដែលកំពុងតែឡាយឈិតភ្នែកកវាសភ្នែកទៅមើលម៉ូតូផងហើយគុំទៅឆ្ងាយពីម៉ូតូពេកក្រែកបាត់ម៉ូតូទៅធានអមគ្មានលុយទិញសងទេបាទហើយផ្ដាំទៅសហការីយើងចឹងលោកសុគន្ធអរគុណណាស់បាទដែលបានឈ្មោះឈ្មោះទៅដល់ហេតុការណ៍ជាក់ស្ដែងជាមួយនឹងលោកសែនបូណាផងដែរបាទដែលបានចូលរួមធ្វើការផ្សាយផ្ទាល់នៅក្នុងព្រឹត្តិការណ៍នៃការឆាបឆេះនេះអញ្ចឹងជន់ឆក់ឱកាសនេះគឺខូចមែនតើអាណាចោលនេះបាទទៅជឿតគេកំពុងតែរវល់មានទុកមានសៅអញ្ចឹងទៅលួចម៉ូតូបានជាង10គ្រឿងឯនោះបាត់បាទអញ្ចឹងមិនទាន់ឃើញតែចាប់បានណាម្នាក់ផងយកតែបាត់ឈឹងសូនឈឹងរហូតដល់ឥឡូវបាទអញ្ចឹងគឺថាយើងសោកស្ដាយសម្រាប់អ្នកដែលជាម្ចាស់ម៉ូតូដែលបាត់បង់នេះហើយសូមធ្វើការជាមួយសមត្ថកិច្ចបាទបន្តទៀតដើម្បីស៊ើបរកឃើញថាអាចោហ្នឹងវានៅណាមុខវាដូចម៉េចបាទចាប់វាឲ្យបានហ្នឹងហើយហើយមួយទៀតលោកចេតាតកតងទៅនឹងការឆ្លងនូវចរន្តអគិសនីដែលឆាបឆេះគឺផ្ទះមួយចំនួនឬក៏សហគ្រាសរោងចក្រមួយចំនួនហ្នឹងមួយចំនួនធំទៅហើយមិនតិចតួចទេដែលគេប្រើនៅប្រព័ន្ធបដាច់ចរន្តអគ្គិសនីដោយស្វ័យប្រវត្តិក្នុងករណីដែលមានការទុស្សេអញ្ចឹងគឺប្រព័ន្ធភ្លើងទាំងអស់នោះគឺរលត់ទាំងអស់គេមានភ្ជាប់នៅគេហៅថា disjunctor ស្វ័យប្រវត្តិមួយឯលោកចតាអញ្ចឹងវាមិនអាចបង្កឲ្យមានអគ្គិភ័យឆាប់ឆេះបានទេអញ្ចឹងហើយនៅកន្លែងមួយចំនួនដូចជាក្រុមហ៊ុនធំធំរហូតដល់ថាបើសិនជាទុស្សេឆ្លងចរន្តអគ្គិសនីមានដាច់ខ្សែដាច់អីចេញផ្កាភ្លើងនោះគឺទឹកបាញ់ឆ្វាចមកតែម្ដងប្រព័ន្ធទឹកនឹងគឺបាញ់ឆ្វាចមកសើមទាំងអស់ទោះបីម្ចាស់មិននៅក៏ដោយទោះបីជាអាគារនឹងគេបិទឈប់សម្រាកការងារក៏ដោយគេទុកចោលក៏ដោយគឺវាស្វ័យប្រវត្តិអញ្ចឹងអញ្ចឹងសោកស្ដាយសម្រាប់ម្ចាស់អាគារសិប្បកម្មមួយនេះដែលគាត់មិនបានប្រើប្រាស់នៅឧបករណ៍ពន្លត់អគ្គិភ័យនៅក្នុងករណីមានឆាឆាប់ឆេះចរន្តអគ្គិសនីបែបនេះបាទហើយអត់មានអ្នកណានៅផ្ទះទៀតចែកដំអញ្ចឹងបាទអត់មានអ្នកណានៅផ្ទះនៅអញ្ចឹងអត់មានអ្នកណាដឹងឆាប់ឆេះបាយផ្កាភ្លើងផ្ទុះសេទៅគឺវាឆេះហើយបាទកំរើពុកអីអីឬក៏កណាត់ពុកអីនៅក្នុងនោះគឺឆេះពេញទំហឹងតែម្ដងបាទបើផ្ទះធម្មតាប្រហែលជាអាចកងកម្លាំងពលិទ្ធិភ័យយើងទៅពលុតបានតន់ឬក៏សេះសល់ខ្លះដែរបាទប៉ុន្តែនេះគឺពុកបាទប្រិមិត្តពុកខ្នើយនេះបាទឆេះសន្ធោសន្ធើណាស់ហើយលឿនណាស់ឃើញទេ6ជាន់ខ្ទេចអស់លេងសល់តែផេះផង់ហើយនៅសល់តែដីទេបាទគឺអាគារទាំងអស់នោះមិនអាចធ្វើបានទេគឺវាយចោលទាំងអស់នៅសល់តែដីទេហើយម្ចាស់នឹងអាចកសាងជីវភាពជីវិតខ្លួនឯងសារជាថ្មីបាទហើយធានអមចូលរួមសោកស្ដាយនឹងការបាត់បង់ហើយដោយពាក្យចាស់លោកថាគ្មានក្រអីជាងក្រភ្លើងឆេះផ្ទះទេលោកយុតាបាទកាលណាភ្លើងឆេះផ្ទះនេះគឺក្រអស់ក្រអស់ត្មងបាទអស់រលីងត្មងអញ្ចឹងបានពាក្យចាស់លោកបាននិយាយថាស៊ូស្លាប់បាកុំឲ្យស្លាប់មេលិចទូកដាតលេកុំឲ្យភ្លើងឆេះផ្ទះបាទអញ្ចឹងភ្លើងឆេះផ្ទះនេះគឺទ្រព្យសម្បត្តិអីក៏អត់សល់ដែរបើយើងលិចទូកដាកដាតលេអាចស្រង់មកវិញបានខ្លះបាទប៉ុន្តែរឿងភ្លើងឆេះផ្ទះនេះអញ្ចឹងបានពាក្យចាស់ចាស់គាត់និយាយមកគឺអត់ខុសទេអញ្ចឹងហើយសូមផ្ដាំទៅដល់បងប្អូនរបស់យើងទាំងអស់មេត្តាប្រច័តប្រយ័ត្នមែនទែនអារឿងភ្លើងធូបភ្លើងទៀនជប់ប្រលប់អីហ្នឹងជាពិសេសនៅតាមវត្តអារាមអីចឹងដែរពេលលោកសមាធិអីមេត្តាមើលទៀនមើលធូបឲ្យបានសពគ្រប់បាទហើយជាពិសេសវិជាពរដ្ឋរបស់យើងមុននឹងចេញដំណើរទៅណាទៅណីគឺថាត្រូវបិទប្រដាច់ភ្លើងឲ្យបានគ្រប់ជ្រុងជ្រោយហើយបាញ់មិញខ្ញុំលឺសូលោកកតង់និយាយថាមានប្រព័ន្ធការពារដែលទុសេទៅមានទឹកបាញ់នឹងចិត្តនឹងទៀតគឺប្រព័ន្ធល្អមែនតើយើងគួរតែនាំវាប្រើបាទព្រោះថាគេតចរន្តភ្លើងភ្ជាប់ជាមួយទយោទឹកនឹងក្បែរនឹងតែម្ដងអញ្ចឹងបើទុសេផ្លឹបអាទយោទឹកវាបាញ់មកកន្លែងផ្កាភ្លើងនឹងតែម្ដងអញ្ចឹងធ្វើឲ្យវារលត់ស្រួលហើយករណីដែលឆេះនេះគឺយើងដឹងហើយធម្មតា
đi xong tơ với vì lốt đây ta tôi sẽ lấp phương về lốt đây về là lốt đây bắt tay nó áp ca phương để việc tiết tới lớp bốn rồi vì biết là lốt đây vía bà vì ở miền sao ông tất nắng cứ chạy bắt hỏi bà đi cứ chỉ cả này mỗi ở dương cua khang phần lột đặc kỳ pay của ta rô phải thi na đặc bây chấm riêng chung ta đọc bóng ổ chìa bó rõ đặc bó dương ở miền cao dụt đăng phí bánh hạt tu xê ní hay miền ổ bó co ấy khá là để chúng to tới chui ca bia cái sản bánh bó rõ đặc bó dương bàn